បាទជំរាបសួរបងប្អូនកុំឲ្យបងប្អូនរងចាំយូរខ្ញុំក៏ធ្វើការសន្និដ្ឋានបណ្ដាបណ្ដា អីអានេះអត់ឃើញមានអ្នកបងប្អូនចូលមើលសោះបងប្អូនមានអ្នកចូលមើលណាដូចមើលដូចដឹងមើលណានេះបាទជំរាបសួរបងប្អូនហើយថ្ងៃនេះខ្ញុំចង់ធ្វើការសន្និដ្ឋានអំពីព្រឹត្តិការណ៍រវាងសង្គ្រាមកម្ពុជានិងថៃបាទបើយើងមើលទៅតាមព័ត៌មានគឺសភាពការវាកាន់តែទៅមុខហើយហើយដូច្នេះហើយយើងឃើញថាខ្ញុំគិតថាសង្គ្រាមនេះវាមិនរលត់ក្នុងពេលឆាប់ឆាប់នេះទេពីព្រោះបើយើងស្ដាប់ទៅយើងបានស្ដាប់ហើយនាយករដ្ឋមន្ត្រីថៃក៏ប្រកាសសង្គ្រាមហើយនាយករដ្ឋមន្ត្រីខ្មែរក៏ប្រកាសនឹងវាយបកដូច្នេះហើយខ្ញុំឃើញយល់ឃើញថាអឺសង្គ្រាមនឹងយូរអង្វែងហើយការមហិច្ឆតាគឺថៃនឹងឆ្លៀនពៀនយកទឹកដីកម្ពុជាកាន់តែច្រើនពីព្រោះកាលណាផ្ទុះហើយវាបដូររូបភាពពីការភ័ន្តច្រឡំថាទីបង្គោលលក្ខនេះថាជាបង្គោលលក្ខរបស់ថៃគោលលក្ខនេះថាជាបង្គោលលក្ខរបស់ខ្មែរដូច្នេះសង្គ្រាមនេះវាបដូររូបភាពពីការភ័ន្តច្រឡំរឿងព្រំដែននឹងទៅជាការឆ្លៀនពៀនដោយអ្វីដែលខ្ញុំបានតែងតែបាននិយាយឃ្លីបជាច្រើនមកហើយខ្ញុំថាបើយើងផ្ទុះអាវុធដល់ធ្ងន់ធ្ងរវាคล้ายទៅជាសង្គ្រាមឆ្លៀនពៀនឥឡូវដូចយើងឃើញយ៉ាងនេះបងប្អូនក្រោយពីយើងផ្ទុះអាវុធអឺលើកទី2នេះយើងឃើញបដូររូបភាពដែរឃើញទេឃើញថៃលែងនិយាយអំពីព្រំដែនគាត់នៅតាណាហើយគឺគាត់ឆ្លៀនពៀនចូលមកឃើញទេដូច្នេះហើយពីពេលនេះទៅគឺវាคล้ายទៅជាសង្គ្រាមឈ្លានពានហើយដូច្នេះហើយតែងតែខ្ញុំនិយាយច្រើនឃ្លីបហើយពេលខ្លះខ្ញុំផ្ទុយពីបងប្អូនខ្ញុំថាមិនចង់ឲ្យរាជរដ្ឋាភិបាលមិនឲ្យលោកហ៊ុនសែនតបតទេយើងព្យាយាមអត់ធ្មត់អ្វីដែលយើងត្រូវអត់ធ្មត់គឺពីដំបូងអ្វីដែលយើងគួរឲ្យស្ដាយបាទបើសិនជាយើងខ្ញុំបាននិយាយច្រើនឃ្លីបហើយបើសិនជាយើងមិនតបតពីអាសង្គ្រាម5ថ្ងៃពីដំបូងនោះហើយក៏យើងព្យាយាមដោះស្រាយអត់ធ្មត់ផ្នែកការទូតក៏យើងបាត់បង់ដីមិនធ្ងន់ធ្ងរប៉ុណ្ណេះដែរបាទដូច្នេះហើយថាតើបើយើងផ្ទុះបែបហ្នឹងឃើញទេយើងផ្ទុះមកព្រឹងយើងខាតបន្តិចយើងផ្ទុះមកព្រឹងយើងខាតបន្តិចនេះជាទស្សនៈរបស់ខ្ញុំទេប៉ុន្តែសូមឲ្យបងប្អូនតាមដាននៅតើអ្វីដូចដែលខ្ញុំនិយាយទេតើយើងផ្ទុះយើងចំណេញទេតើយើងផ្ទុះយើងឈ្នះទេអ្វីដែលការយល់ឃើញរបស់ខ្ញុំខ្ញុំគិតថាវាអត់ឈ្នះទេប៉ុន្តែសំណួរសួរថាចុះយ៉ងឲ្យគេឈ្លានពានយ៉ាងម៉េចឲ្យគេឈ្លានពានយ៉ាងម៉េចយើងថាយើងមិនចង់ឲ្យគេឈ្លានពានទេប៉ុន្តែអ្វីដែលយើងគួរសោកស្ដាយពីសង្គ្រាម5ថ្ងៃនោះដោយសារយើងនយោបាយការទូតយើងកកកកាយគ្រុលគ្រៀតពេកយើងអត់ស្គាល់ពីខ្លួនឯងថាខ្លួនឯងមានសមត្ថភាពប៉ុណ្ណានេះឯងចំណុចត្រង់ហ្នឹងឯងដែលខ្ញុំសោកស្ដាយបាទបាទប៉ុន្តែ បើការយល់ឃើញរបស់ខ្ញុំខ្ញុំនៅតែព្យាយាមឲ្យអត់ធ្មត់ទៀតប៉ុន្តែខ្ញុំគិតឃើញគិតថាប្រជាជនជាច្រើនគាត់មិនសប្បាយចិត្តក្នុងការអត់ធ្មត់ទេប៉ុន្តែបងប្អូនសង្កេតមើលទៅនៅពេលខាងមុខតើយើងបាត់បង់អីខ្លះយើងនឹងបាត់បង់បន្តទៀតដែរឬទេយើងឃើញថ្មីថ្មីឃើញទេវាយមកព្រឹងយើងបាត់បង់នៅបឹងតកួនទៀតឃើញទេឃើញទេយើងសប្បាយនឹងថាយើងបាញ់ BM ណាត្រូវទាហានថៃទទួលស្គាល់មានស្លាប់មែនប៉ុន្តែកាលណាស្លាប់កាន់តែច្រើនយើងបាត់បង់ដីបាត់បង់អធិបតេយ្យភាពកាន់តែច្រើនពេលព្រោះយើងគ្មានសមត្ថភាពអីទៅយកឈ្នះសង្គ្រាមទៀតទេនិយាយចំទៅយើងគ្មានសមត្ថភាពធ្វើសង្គ្រាមនេះយើងមានព្រៀបឈ្នះទាំងភូមិសាស្ត្រណាទាំងផ្លូវច្បាប់ទាំងប្រវត្តិសាស្ត្រក្នុងការប្តឹងតវ៉ាទៅតាមអន្តរជាតិយើងយល់ថាអន្តរជាតិវាមិនលឿនដូចចិត្តយើងមែនប៉ុន្តែយ៉ាងហើយណាស់ក៏យើងឈ្នះក្នុងការផ្លូវការទូតដែរឃើញទេប៉ុន្តែសំណួរសួរថាបើយើងប្តឹងទៅច្បាប់អន្តរជាតិសួរថាយើងបានជោគជ័យទេថាយើងបានជោគជ័យមិនជោគជ័យយូរឆាប់នឹងបានវាត្រូវតែមានយុត្តិធម៌ប៉ុន្តែគ្រាន់តែយូរនឹងឆាប់ប៉ុន្តែយើងអត់បានស្លាប់បាត់បង់វីរៈកងទ័ពយើងអត់បានស្លាប់ប្រជាជនណាភាសឹកណាអាហ្នឹងយើងចង់ឲ្យយើងមេដឹកនាំនោះឲ្យមានភាពឆ្លាតវៃក្នុងការដោះស្រាយពីព្រោះយើងដឹងហើយថាយើងគ្មានសមត្ថភាពធ្វើសង្គ្រាមជាមួយគេទេហើយចម្លើយសួរថារដ្ឋាភិបាលអត់ធ្មត់ហើយប៉ុន្តែឥឡូវអស់ការអត់ធ្មត់អស់ការអត់ធ្មត់ហ្នឹងហើយជាការបរាជ័យក្នុងការភាពឆ្លៀសវៃក្នុងការដោះស្រាយនឹងហើយបាទអាហ្នឹងហើយដែលយើងថាយើងស៊ូទ្រាំលែងបានហើយបានថាយើងបាត់ភាពឆ្លៀសវៃក្នុងការដឹកនាំហើយពីព្រោះយើងដឹងហើយដឹងថាកម្លាំងយើងបើយើងផ្ទុះមកប្រាវគឺយើងបាត់ផ្ទុះមកប្រាវគឺយើងបាត់រហូតឥឡូវឧទាហរណ៍ចឹងហើយបានពេលខ្លះខ្ញុំទៅសើអ្នកប្រជាធិបតេយ្យហើយបងប្អូនប្រជាពលរដ្ឋទោះបីមិនពេញចិត្តនឹងរបបលោកហ៊ុនសែនក៏ដោយគោប្រជារដ្ឋពេលខ្លះគាត់ស្គាល់កលៈទេសៈគាត់ខំអត់ធ្មត់គាត់ខំតាំងទ្រូងទុកក្នុងខ្លួនដោយសារអីដោយសារភាពឆ្លៀសវៃរបស់ប្រជាជនភាពឆ្លៀសវៃរបស់អ្នកប្រជាធិបតេយ្យហ្នឹងហើយដែលគាត់យល់ឃើញថាបើគាត់ងើបតតាំងបញ្ចេញមតិស្របទៅតាមរដ្ឋធម្មនុញ្ញក៏នៅតែរបបលោកហ៊ុនសែនមិនគោរពច្បាប់មិនគោរពរដ្ឋធម្មនុញ្ញដែរដូច្នេះគាត់មិនអាចអនុវត្តទៅតាមច្បាប់អនុវត្តទៅតាមច្បាប់អនុញ្ញាតឲ្យប្រើសិទ្ធិទេដូច្នេះគាត់សងំឃើញទេនេះហើយដែលជាភាពឆ្លៀសវៃរបស់ប្រជាជននិងអ្នកប្រជាធិបតេយ្យចឹងយើងចង់បានអ្នកដឹកនាំប្រទេសឆ្លុះជាមួយសត្រូវបរទេសចង់ឲ្យអ្នកដឹកនាំមានភាពឆ្លៀសវៃបែបនោះយើងការទូតឲ្យអស់សមត្ថភាពប៉ុន្តែយើងអត់បានការទូតអស់សមត្ថភាពយើងប្រឆេះកំហឹងយើងមានអំនួតអួតអាងដោយអត់ស្គាល់ពីខ្លួនឯងមានសមត្ថភាពប៉ុណ្ណាស្គាល់ពីសត្រូវមានសមត្ថភាពប៉ុណ្ណាហើយខ្ញុំនិយាយនេះមិនមែនថាខ្ញុំស្អប់ខ្មែរខ្ញុំទៅកាន់ជើងថៃទេអត់ទេខ្ញុំគ្រាន់តែចង់និយាយការពិតចង់និយាយការពិតបាទយើងមើលដូចនៅខាងកើតហេតុអីខាងកើតយើងអាចអត់ធ្មត់បានខាងយួនឃើញទេចុះខាងនេះមិនក៏យើងមិនរកវិធីជំរឿសណាមួយហើយវិធីជំរឿសប្តឹងទៅឥឡូវបើយើងថាខាងយួនយើងមិនហ៊ានប្តឹងដោយសារយើងដឹងគុណចុះប៉ុន្តែខាងថៃនេះយើងអត់មានដឹងគុណអីទេយើងគួរតែប្តឹងទោះបីឈ្នះមិនឈ្នះក៏គ្មានជនភៀសឹកទោះបីចាញ់ឈ្នះក៏គ្មានវីរៈកងទ័ពងាប់ឃើញទេហើយយើងទុកទៅបងប្អូនយើងទុកទៅទាហាននឹងយើងទុកបើសិនជាវាសន្ធប់ខ្លាំងអ្វីដែលយើងអាចដកយើងដកកិលថយតិចតិចតាមយុទ្ធសាស្ត្រមកឥឡូវសំណួរសួរដូចខ្ញុំថាអញ្ចឹង បើយើងតមកព្រឹងទៅបាត់កាន់បាត់ថែមមកព្រឹងទៅបាត់ថែមសួរតែយើងតធ្វើអីធ្វើឲ្យបាត់បង់ជីវិតធ្វើឲ្យមានជនភៀសសឹកហើយនៅតែបាត់បង់ទៀតចឹងហើយយើងសុខចិត្តអត់ធ្មត់ហើយយើងរត់ទៅរកផ្លូវច្បាប់វិញរត់ទៅរកផ្លូវច្បាប់វិញណាយ៉ាងហើយណាស់ក៏យើងឈ្នះផ្លូវទូតយ៉ាងហើយណាស់ក៏យើងឈ្នះផ្លូវច្បាប់ឥឡូវនេះផ្លូវច្បាប់ក៏អត់មានផ្លូវទូតក៏អត់មានទឹកដីក៏ត្រូវបាត់ចំនួនក៏មានជីវិតកងទ័ពក៏ត្រូវស្លាប់ប្រជាជនក៏មានភៀសខ្លួនឃើញទេតើមួយណាចំណេញជាងចឹងយើងចង់បានមេដឹកនាំដែលមានភាពឈានវៃខ្ញុំថាឲ្យបានមេដឹកនាំឆ្លាតប្រហែលប្រជាជននិងអ្នកប្រជាធិបតេយ្យទៅប្រជាជនណាឆ្លាតណាសួរថាគាត់ស្រឡាញ់របបហ៊ុនសែនគាត់ហ៊ានទៅតតាំងគាត់ហ៊ានជេរប្រមាថទេអត់ហ៊ានទេដោយសារអីគាត់យល់ឃើញថាលោកហ៊ុនសែនបំពេញច្បាប់លោកហ៊ុនសែនប្រើហិង្សាទៅលើគាត់ដូច្នេះគាត់សុខចិត្តអត់ធ្មត់សិនគាត់រងចាំសភាពការណាមួយដែលអាចបញ្ចេញមតិបានដែលអាចតស៊ូមតិបានគាត់នឹងបញ្ចេញនេះហើយដែលជាភាពឆ្លៀសវៃរបស់ប្រជាជននិងអ្នកប្រជាធិបតេយ្យតែយើងចង់បានមេដឹកនាំឲ្យឆ្លាតអញ្ចឹងឲ្យឆ្លាតដូចប្រជាជនដែលហ៊ុនសែនធ្វើបាបនោះឃើញទេសួរតែប្រជាជនឈឺចាប់ទេដែលគាត់បាត់បង់ដីធ្លីត្រូវគេលំលោភប្រជាជនឈឺចាប់ទេដែលតុលាការអយុត្តិធម៌ប្រជាជនឈឺចាប់ទេដែលគាត់ត្រូវអង្គញាឈរបោកដោយរដ្ឋាភិបាលអត់ដោះស្រាយឲ្យពលករឈឺចាប់ទេពលករណាកាត្រូវគេធ្វើបាបហើយអាជ្ញាធរអត់ដោះស្រាយឲ្យមិនតែប៉ុណ្ណោះចាប់គាត់ធ្វើបាបគាត់ទៀតគាត់ឈឺចាប់ទេប៉ុន្តែសួរថាគាត់ឈឺចាប់ប៉ុណ្ណឹងណាគាត់ប្រើអំពើហិង្សាទៅលើប៉ូលីសទេគាត់អត់ទេឃើញទេគាត់អត់នោះដោយសារអីដោយសារគាត់ឆ្លាតដោយសារគាត់ឆ្លាតគាត់គិតថាបើគាត់ប្រើអំពើហិង្សាទៅគោអត់ឈ្នះគេដែរបើគាត់ប្រើអំពើហិង្សាទៅគេយកលេសមួយនឹងកំទេចគាត់ឃើញទេឃើញគាត់ឆ្លាតទេគាត់ឆ្លាតជាងអ្នកដឹកនាំអញ្ចឹងយើងចង់បានអ្នកដឹកនាំរបៀបហ្នឹងបាទចង់បានដឹកនាំវានឹងពេលដែលអត់ធ្មត់ណាចុងក្រោយនេះខ្ញុំនិយាយចុងក្រោយខ្ញុំតែងតែគាំទ្ររដ្ឋាភិបាលណាតែមានបងប្អូនមួយចំនួនគាត់អត់គាំទ្រតែខ្ញុំគាំទ្រណាពីព្រោះខ្ញុំដឹងថាយើងផ្ទុះទៅក៏អត់បានលទ្ធផលល្អដែរប៉ុន្តែខ្ញុំជំរុញឲ្យគាត់ដាក់ពាក្យបណ្ដឹងទៅតាមតុលាការអន្តរជាតិដើម្បីយើងឈ្នះផ្លូវទូតយើងមានព្រៀបផ្លូវទូតតែឥឡូវនេះផ្លូវទូតក៏អត់ស្អីក៏អត់សង្គ្រាមក៏ផ្ទុះប្រជាជនក៏ស្លាប់ប្រជាជនក៏ទោះភៀសសឹកវីរៈកងទ័ពក៏ស្លាប់ឃើញទេអត់បានអីទាំងអស់បានតែការឈឺចាប់និងការបាត់បង់នេះហើយមិនត្រឹមតែប៉ុណ្ណោះយើងមើលអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសគាត់ខំព្យាយាមបោះបង់ក្នុងការចំលុះរវាងខ្មែរនិងខ្មែរគាត់ចំណាយពេលចំណាយលុយទៅបាតកម្មទៅទៀមទាចោតប្រកាន់ថាគាត់ក្បត់ជាតិទៀតជ្រុលនិយមទៀតតើលោកហ៊ុនសែនស្រឡាញ់ជាតិពិតប្រាកដទេលោកហ៊ុនសែនស្រឡាញ់អំណាចឬមើលក៏លោកហ៊ុនសែនស្រឡាញ់ជាតិហើយមកដល់ម៉ោងនេះហើយបើលោកហ៊ុនសែនស្រឡាញ់ជាតិនៅពេលដែលប្រទេសជាតិបរទេសកំពុងតែឈ្លានពានហេតុអីគាត់មិនផ្សះផ្សាជាតិហេតុអីគាត់មិនដោះលែងអ្នកទោសនយោបាយនេះសួរថាគាត់ស្រឡាញ់ជាតិពិតប្រាកដឬមួយក៏ស្រឡាញ់អំណាចបាក់ពុឬមួយក៏ស្រឡាញ់ជាតិតែពុលោកហ៊ុនសែនឲ្យតែគេមានប្រទេសផ្ទុយថាគេក្បត់ជាតិចំណុចត្រង់នឹងហើយដែលយើងថាពាក្យថាខ្មែររួមរួមខ្មែរខ្លាំងនោះរូបអីរូបអីខ្លាំងអីបើយើងអត់រួមរួមបានផងយើងអត់ត្រូវបន្ទោសគណៈបកប្រឆាំងទេពីព្រោះគណៈបកប្រឆាំងគ្មានអំណាចដែលទៅហៅគេមកចរចាគ្មានឥទ្ធិពលទៅបបួលឲ្យគេចរចាគ្មានឥទ្ធិពលណាមួយទៅដាក់សម្ពាធឲ្យគេចរចាទេយើងមើលទៅអ្នកដែលមានលទ្ធភាពដែលផ្សះផ្សាជាតិរូបរួមជាតិមានតែអ្នកមានអំណាចធំជាងអ្នកអត់អំណាចទេអានឹងបានផ្សះផ្សាជាតិបានរូបរួមជាតិបានដូច្នេះសង្គ្រាមក៏យ៉ាងដែរ វាមិនដែលអ្នកខ្សោយទៅសុំចរចាគេទេអ្នកខ្សោយសុំចុះចាញ់សុំយល់ព្រមអាហ្នឹងបានវាអាចបញ្ចប់បានឃើញទេដូច្នេះហើយយើងមើលទៅខ្ញុំមានការសោកស្ដាយខ្ញុំហើយខ្ញុំនិយាយមិនមែនថាខ្ញុំអត់ស្រឡាញ់ជាតិមិនខ្ញុំមិនឈឺចាំទេយើងឈឺចាំប៉ុន្តែអ្វីដែលយើងរកការឈឺចាំនោះដោយសារអ្វីបានវាคล้ายទៅជាការឈឺចាំនឹងមកពីអ្នកណាចម្លើយគឺថាមកពីមេដឹកនាំយើងគ្មានសមត្ថភាពក្នុងការដោះស្រាយខ្ញុំគិតថាបើលោកហ៊ុនសែនណានិយាយទៅស្មាទោសលោកហ៊ុនសែនណាគាត់មានលោកហ៊ុនសែនចង្រៃប្រទេសមកបាទខ្ញុំនិយាយទៅមិនមែនថាខ្ញុំសរសើរទេបើលោកហ៊ុនម៉ាណែតគាត់មិនមានមโนចេតនាក្នុងរវាងលោកហ៊ុនសែនអាពុកនិងកូនទេណាលោកហ៊ុនម៉ាណែតដឹកនាំល្អជាងហ៊ុនសែន100%ខ្ញុំប្រាប់បាទ100%រាល់ថ្ងៃនេះលោកហ៊ុនម៉ាណែតមិនគ្មានប្រើសិទ្ធិគ្មានប្រើចំណេះដឹងខ្លួនឯងបានទេពីព្រោះឪពុកគ្របយើងមើលទៅសង្គ្រាម5ថ្ងៃស្ងាត់មួយរយៈដោយសារអីដោយសារកូនដោយសារទីប្រឹក្សាហ្នឹងគេពយល់លោកហ៊ុនសែនបាទយើងមើលទៅមែនទេយើងមានប្រទេសកម្ពុជាយើងចង្រៃមកមានលោកហ៊ុនសែនឥឡូវបងប្អូនមើលប្រទេសគេគ្រប់គ្នាគេបញ្ជាតបគេអីគេដែរថតបង្ហោះនេះអាថតបង្ហោះនឹងហើយដែលបោកប្រជាជនអាថតបង្ហោះនឹងហើយដែលធ្វើប្រជាពិធទៅលើប្រជាជនថាគាត់ស្រឡាញ់ជាតិគាត់ស្នេហាជាតិគាត់គិតគូរពីជាតិណានេះជាការប្រជាពិធទេយើងមិនបាច់ថតបង្ហាញទេវាជាចំណុចខ្សោយវាប្រឆេះកំហឹងទៅឲ្យសត្រូវទេនេះអូគាត់ថតដល់ឃើញអង្គុយបញ្ជាអង្គុយបាច់ចាំថតអញ្ចឹងទៅអីឥឡូវយើងមើលថៃយើងមើលអាមេរិកមើលមានថតអញ្ចឹងណាណាយើងមើលអ៊ីស្រាអែលមើលមានថតអញ្ចឹងណានេះជាលបែងគាត់បោកបញ្ឆោតដូច្នេះហើយសូមឲ្យបងប្អូនដែលស្រឡាញ់ជាតិពិតគាត់ណាកុំលងលក់កុំចាញ់បោកលោកហ៊ុនសែនចឹងហើយពេលខ្លះបងប្អូនស្រឡាញ់ជាតិជ្រុលស្រឡាញ់អីជ្រុលទៅគ្រាន់តែនិយាយដូចខ្ញុំគាត់ថាខ្ញុំមិនស្រឡាញ់ជាតិទេប៉ុន្តែគ្រាន់តែខ្ញុំចាំបងប្អូនថាមិនថាទេនេះជាការយល់ឃើញរបស់ខ្ញុំឥឡូវបងប្អូនមើលមើលគ្រាន់តែបញ្ជាទ័ពបាច់ចាំថតប្រហោះហើយក្នុងនាមគាត់ជាប្រធានព្រឹទ្ធសភាហើយយើងទៅបញ្ជាទ័ពបាននេះយើងបាត់បង់តម្លៃទូតអស់ហើយហើយលោកហ៊ុនសែនណាគាត់បញ្ជាទ័ពនិយាយណាថៃគេអាចយកលេសយកហេតុផលគ្រប់គ្រាន់តែផ្លូវច្បាប់ក៏គេត្រូវដែរពីព្រោះគាត់បញ្ជាទ័ពបើមានឱកាសគេកំទេចគាត់បានគេកំទេចហើយស្របច្បាប់ទៀតពីព្រោះគាត់មិនមែនជាប្រធានព្រឹទ្ធសភាទេគាត់ក្លាយទៅជាអគ្គមេបញ្ជាការទ័ពហើយដូច្នេះហើយគឺគាត់ក្លាយទៅជាមុខសញ្ញាមួយហើយខ្ញុំប្រាប់ក្លាយទៅជាមុខសញ្ញាមួយហើយយើងថាសង្គ្រាមជាមុខសញ្ញាមិនមែនទេបងប្អូនសង្គ្រាមក៏នៅតែផ្លូវទូតដែរយើងមើលរដ្ឋមន្ត្រីការបរទេសណាប្រធានព្រឹទ្ធសភារុស្ស៊ីឬអីគេនៅតែចេញចូលទៅប្រទេសនេះបានអញ្ចឹងដោយឡែកតែនាយករដ្ឋមន្ត្រីមួយអានឹងវាអាចពិបាកទេតែបើអ្នកការទូតគេអត់បិទទេតែបើគាត់ប្រធានព្រឹទ្ធសភាឲ្យគាត់មកកាន់តបអញ្ចឹងបានន័យថាគាត់បិទផ្លូវចរចាទៀតហើយឥឡូវគាត់បញ្ជាឲ្យគាត់ប្រកាសអគ្គមេបញ្ជាការក្រសួងការពារជាតិហើយបើយើងចង់បញ្ជាយើងលាក់ទៅមិនខ្លាចបោកគេមិនបានអីនេះណាឬមួយខ្លាចបោកប្រជាជនបានឬមួយគេមិនដឹងថាខ្លួននឹងស្រឡាញ់ជាតិស្រឡាញ់តែឯងក្រុមឯងយើងបញ្ជាចុះឥឡូវដូចខ្ញុំថាបញ្ជាលក្ខការទៅជាលក្ខការទៅហើយព្យាយាមបង្ហាញក្រសួងការពារជាតិអគ្គមេបញ្ជាការនោះគេខំធ្វើប្រឹងធ្វើការទៅកុំយកស្នាដៃខ្លួនឯងឥឡូវយើងមើលទៅជាក្រសួងការពារជាតិអីអត់ឃើញមានសោះឃ ឃើញតែគាត់បាទឃើញតែគាត់នេះហើយគឺការភាពអំនួតភាពអំនួតភាពឈួតនឹងអំណាចភាពអង្វែងនឹងអំណាចហើយទៅលំលោភអំណាចគេទៀតប៉ុន្តែគាត់យកយកលេសមួយថាយកលេសមួយថាគាត់អឺព្រះមហាក្សត្រទេអំណាចឲ្យស្ដីទេអាហ្នឹងនៅលើគាត់ហ្នឹងគាត់អ្នកចាត់ចែងទាំងអស់ធ្វើខ្លួនគាត់ទាំងអស់ហ្នឹងស្ដេចខ្មែរមានមានអំណាចអីចឹងហើយប្រជាជនព្យាយាមថតបង្ហោះគ្រាន់តែបញ្ជាកងទ័ពគ្រាន់តែមើលនោះក៏ថតបង្ហោះដែរដើម្បីអីថតបង្ហោះហ្នឹងដើម្បីបោកប្រជាជនដើម្បីធ្វើប្រជាធិបតេយ្យប្រជាជនដូច្នេះហើយអ្នកដែលប្រជាធិបតេយ្យងាយនឹងចាញ់បោកលោកហ៊ុនសែនពីព្រោះគាត់ស្រឡាញ់ជាតិពីព្រោះគាត់មានកំណត់ជាតិនិយមណាអញ្ចឹងហើយលោកហ៊ុនសែនគាត់ព្យាយាមបំភាន់ហ្នឹងបំភាន់ហ្នឹងទៅដើម្បីបិទបាំងកំហុសគាត់កុំឲ្យប្រជាជនមើលឃើញកំហុសគាត់ពីអតីតកាលប៉ុន្តែដោយប្រជាជនមួយចំនួនទេដែលគាត់ភ័ន្តច្រឡំប្រជាជនភាគច្រើនគាត់យល់ច្បាស់ណាស់ថាកើតសង្គ្រាមនឹងមកពីមេដឹកនាំយើងអសមត្ថភាពក្នុងការដោះស្រាយកើតសង្គ្រាមនឹងដោយសារមេដឹកនាំយើងនឹងខ្វះអឺភាពក្លាហានក្នុងការប្តឹងទៅផ្លូវច្បាប់តស៊ូផ្លូវច្បាប់បានคล้ายទៅជាសង្គ្រាមប្រជាពលរដ្ឋដឹងថាគាត់ចូលចិត្តតែសង្គ្រាមហេតុអីគាត់មិនដាក់ពាក្យប្តឹងនឹងទេដូចខ្ញុំបាននិយាយខាងដើមថាចម្លើយថាដាក់ពាក្យប្តឹងក៏វាមិនបានលទ្ធផលល្អដែរវាមិនបានលទ្ធផលល្អមែនប៉ុន្តែយើងខ្ញុំគិតថាលទ្ធផលនឹងឈ្នះគ្រាន់តែវាអត់ទាន់ចិត្តវាមិនលឿនប៉ុន្តែយ៉ាងហោចណាស់ក៏យើងអត់បាត់បង់ដីកាន់តែច្រើនដែរយើងមើលចំនួនដំបូងឆ្លុះតែនៅផ្សារតាមន់ទេការមិនទាន់ផ្ទុះអាវុធនោះហើយសំណួរសួរថាបើយើងថាបើយើងមិនដាក់ប្តឹងហើយយើងព្យាយាមតម្លើងអំនួតដោយខ្លួនគ្មានសមត្ថភាពសួរថាផ្ទុះមកប្រើឥឡូវបាត់បឹងធ្ងន់ទៀតណាបាត់បឹងធ្ងន់មួយផ្នែកទៀតណាចំណេញនេះហើយពលទាហានស្លាប់ទៀតចំណេញបានថាបាញ់ងាប់ទាហានថៃចំណេញងាប់ទាហានតែបាត់បង់ទឹកដីយកណាយកណាណាហើយចម្លើយថាធ្វើម៉េចបើវាចិត្តតែរលឈ្លានពានឥឡូវបើថាធ្វើម៉េចចុះហេតុអីយើងមិនប្តឹងបើយើងមិនប្តឹងបើយើងប្តឹងយើងឈ្នះផ្លូវច្បាប់តែយើងអត់បាត់បង់ជីវិតទាហានណាតែយើងអាចបាត់បង់ទឹកដីទាំងហើយណាក៏យើងអត់បាត់បង់ជីវិតប្រជាជនណាហើយក៏វាមិនបាត់បង់ច្រើនហើយលឿនអញ្ចឹងដែរជាឃើញទេសង្គ្រាមវាបដូររូបភាពពីការភ័ន្តច្រឡំរឿង